នៅលោកគ្មានល្អនិងអាក្រក់ដាច់ខាតទេម្នាក់ម្នាក់សុទ្ធតែមានកលការខ្លួនឯងអាចតែស្មោះនឹងខ្លួនឯងខ្លួនឯងអាចទៅយកបានគឺបានហើយពាក្យដែលគេថាល្អអាក្រក់នោះគ្រាន់តែជាកំណត់ធៀបប៉ុណ្ណោះ